តម្លៃតែ85ដុល្លារទេបងប្អូនទាំងគ្នាបានអេក្រង់ 90 Hz សំខាន់ support 5G ទៀតអានេះគឺប្រភេទពួក Redmi Note 11T តម្លៃវាពេលដែលវាចេញដំបូងណាបងប្អូនទាំងគ្នាគឺដល់ទៅជិត500ដុល្លារតែដោយសារតែអានេះគឺវាចេញរៀងយូរឆ្នាំដែរហើយប៉ុន្តែ spec វានៅតែអេមណាហើយអានេះបងប្អូនទាំងគ្នាខ្ញុំតេស្តសេវា 5G ឲ្យបងប្អូនទាំងគ្នាមើលនេះសេវា 5G បងប្អូនទាំងគ្នាអ៊ីនធឺណិតវាគឺដើរលឿនមែនតើបើសិនជានៅតំបន់របស់បងប្អូនទាំងគ្នាមានសេវា 5G វានឹង support 5G បងប្អូនទាំងគ្នាហើយចំពោះ spec នេះគឺថ្មវាបានដល់ទៅ5000 mAh បងប្អូនទាំងគ្នាម៉ាស៊ីននេះបងប្អូនទាំងគ្នាគឺ storage វាបានរហូតដល់ទៅ 256 G spec ប៉ុណ្នេះតម្លៃប៉ុណ្នេះគឺញាក់សាច់មែនតើ stock ខ្ញុំមានអត់ច្រើនទេខ្ញុំមានប្រហែល10គ្រាប់ទេខ្ញុំលក់តែអស់ហើយគឺអស់ហើយហើយភិនភាគវាមកសំរុំបងប្អូនទាំងគ្នាយកទៅប្រើសំខាន់បានកាមេរ៉ាវារហូតដល់ទៅ50 megapixel តម្លៃនេះគឺល្អមែនតើណាបងប្អូនអ្នកគ្នាតម្លៃត្រឹមតែ85ដុល្លារទេសំខាន់ខ្ញុំ free ឆ្នាំងសាក22វ៉ាត់ឲ្យបងប្អូនអ្នកគ្នាទៀតអញ្ចឹងសម្រាប់បងប្អូនអ្នកគ្នាដែលចង់បានខ្ញុំមានជម្រើសពណ៌ខ្មៅ blue ហើយនិងពណ៌គុជខ្យងហើយ stock មានតិចមែនតើមានល្បាក់ប្រហែល10គ្រាប់ទេហើយអានេះគឺ support ការសាកថ្មលឿនទៀតបងប្អូនអ្នកគ្នាអញ្ចឹងសម្រាប់បងប្អូនអ្នកគ្នាដែលមានតម្រូវការតាក់ទងមកលឿនលឿនណាមានតែប្រហែល10គ្រាប់ទេទីតាំងរបស់ពួកយើងនៅជិតអង្តែនទួលគោកបងប្អូនអ្នកគ្នាអាចមកតេស្តផ្ទាល់ check អីវ៉ាន់ផ្ទាល់បានដូចខ្ញុំបញ្ជាក់ចឹងមានល្បាក់ប្រហែលជា10គ្រាប់ទេអរគុណ។